ម្ចាស់ចូលលោកសងអាចទទួលទានមីហិលស្អីនោះ Amazon បានដែរអត់ខ្ញុំហូបអីបានលោកក៏ឆាន់ក្នុងបានដែរខ្ញុំមានកាតអីទទួលទានមីហិល Amazon ព្រោះខ្ញុំកណាបានឃើញសងខ្លះទទួលទានចង្ហាន់ពេលព្រលឹមសុទ្ធតែមីហិលនិង Amazon មានអីខ្ញុំគ្រាន់ថាពេលដែលលោកទៅចូលហាងចូលអីហឺហាហ្នឹងវាខុសតំណងជាអ្នកបោះទទួលបាយទទួលអីពីគេសោះគេលះហេងលះហាមមានអីស៊ីផងហើយឯងព្រឹកឡើងដំបូលលុយហ៎សិលេងហាងសិតកាទៀវសិតចូលទៅក្នុង Amazon ទៅកន្លែងហាងអីគេទៅនើបអញ្ចឹងសិតបបិលមានកញ្ចក់មានអីសិតតុកវិលតុកអីអញ្ចឹងគ្រាន់តែវាគួរដល់ការតេដៀលថាអ្នកបោះមិនអញ្ចឹងទេសំដែងពីភាពលំមោបប្រាថ្នាច្រើនមិនសន្តោសអញ្ចឹងណាអាកប្បកិរិយាមិនអោប៉ុន្តែត្រង់លោកឆាន់មីហិលក្តី Amazon ក្តីលោកឆ្ងាញ់លោកមិនឆាន់ខ្ញុំមានកើតអីកុំឲ្យតែថាសាច់10យ៉ាងវាតាក់ទងនឹងសាច់ខ្លាសាច់អីចឹងណាខ្ញុំអាចហូបបានសាច់ដំរីសាច់អីចឹងម្ហូបពិសេសរបស់គេសាច់ឆ្កែចឹងទៅគេថាម្ហូបពិសេសលោកអាចឆាន់បានទេពួកយើងតែអាត្រង់មីហិលមីអីខ្ញុំឆ្ងាញ់លោកក៏ឆ្ងាញ់ដែរមានអីខុសលោកចង់ឆ្ងាញ់លោកឆាន់ទៅចឹងតែខ្ញុំមានអីខុសទេគ្រាន់តែថាព្រឹកឡើងព្រាមទៅដល់ចូលហាងឡើងកងពាក់ខ្លាចឹងពីគួរដល់ការតេដៀលហ្នឹងតែត្រង់មីហិលមីអីនោះមានអីខ្ញុំមានខុសស្អីមីហិលលោកឆ្ងាញ់ដែរតើតែកូនអើយក្បាលវាសុទ្ធតែអាចស្អីគេខ្ញុំអាមិនយល់ណាគេជេរអាມັນញោមទៅថែគាត់ហ្នឹងຕົកជីវិតឲ្យគាត់ទៅញោមអ្នកដែលជេរណាຕົកជីវិតឲ្យគាត់ផងຕົកមុខទៅបកឲ្យកាត់ទៅអើយញោមអើយញោមដូចដឹងស្រាប់អញ្ចឹងខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងកំពុងតែឆេះពេញដំណឹងគាត់មានការបែងចែកប៉ាក់តាំងពីគាត់នៅក្នុងពោះម៉ែគាត់ម៉េចម៉ែអញប៉ាក់អីតើអញកើតប្រូចមកគឺប៉ាក់ហ្នឹងហ្មងដល់ពេលគាត់មានការបែងចែកប៉ាក់អញ្ចឹងខ្ញុំពេលដែលយើងនិយាយសម្ដីណាអីណាទៅវាសំនួនធ្លាក់ទៅក្នុងគណៈប៉ាក់ណាមួយតាមដែលគាត់ចាប់បានអញ្ចឹងគាត់មិនគិតថាជាខុសជាត្រូវទេគាត់យល់ថាបើគាត់នឹងស្ដាប់យើងហើយយល់ទៅណាគាត់បើកចិត្តស្ដាប់ទៅអាចថាធ្លាក់ទៅក្នុងអន្ទាក់អីរបស់យើងចេះខ្លាចជាសាវៈអីចឹងណាវាទៅអញ្ចឹងខ្ញុំគាត់មិនគិតឬខុសរឿងត្រូវថាបើអ្នកស្ដាប់ទៅបានប្រយោជន៍ជាងអ្នកទៅប្រតិបត្តិខ្លួនឯងទៅគឺគ្មានចង់បានអីពីអ្នកទេកុំឲ្យគេបោកប្រាស់ទៅបានទៅប៉ុណ្្នឹងហើយហើយអាត្មានិយាយយកក្នុងនាមជាខ្មែរអញ្ចឹងណាអារម្មណ៍នៃការអោបកសោបទេឲ្យតែបរិស័ទនឹងនិយាយពយល់គាត់ឲ្យទៅគាត់សួរហើយគាត់ធ្វើការច្រានធាក់យើងចេញទេថាបាក់ផ្សេងអញ្ចឹងទៅនឹងធ្វើម៉េចម៉ែយើងគឺអញ្ចឹងហ្នឹងខ្ញុំពូចង្រិតដែរអញ្ចឹងឯងគេថាប្រកែខំគ្នាម៉ែនឹងធ្វើម៉េចបាននិយាយបានតាមនឹងទៅថាឲ្យម្នាក់ខ្ទើយនោះទេដឹងចឹងហើយដែរបានកាត់មកខ្ទើយចឹងពួកអ្នកដាច់កម្មមេអ្នកណាមលោកប្រពន្ធកូនគេនេះពួកដាច់កម្មមេនេះតាមច្បាប់កម្មបដិសន្ធិមកកាត់ខ្ទើយពួកអ្នកលោកលាន់ពួនកូនគេហ្នឹងណាអាត្មានិយាយខ្លីប៉ឹងចិត្តប្រាប់ហេតុផលឆ្ងាយពួកអ្នកដាច់កម្មមេហ្នឹងឯងកាត់ខ្ទើយខ្ញុំប្រយ័ត្នហ្នឹងប្រយ័ត្នប្រយ័ត្នណាកម្មមេនៅលោកលាន់ប្រពន្ធកូនគេហ្នឹងនឹងកាត់ខ្ទើយអាត្មាមិនមែនចង់និយាយថាមនុស្សអាក្រក់មនុស្សមូលកាច់យើងមិនថាមិនស្ដីមិនតបតមិនចង់និយាយយ៉ាងទេខ្ញុំស្ដាប់ឲ្យបានតែអាត្មាចេះតែយល់ឃើញចេះថាខ្មែរយើងសប្ដាហ៍ថ្ងៃនេះវាឆេះឈួលក្នុងចិត្តខ្លាំងខ្ញុំជាពិសេសខ្ញុំគណៈបកសង្គ្រោះជាតិគាត់ស្រឡាញ់គាត់ពេញចិត្តគណៈបកគាត់គាត់យល់ថាល្អនោះយើងអត់ទាន់និយាយរឿងខុសរឿងត្រូវទេគាត់យល់ថាល្អគាត់ពេញចិត្តដល់ពេលគណៈបកនឹងរំលាយបាត់ទៅគាត់អន់ចិត្តខ្ញុំក្តៅភាសាអន់ចិត្តមែនទេអនចិត្តនឹងគណៈបកផ្សេងផ្សេងនឹងផងអនចិត្តនឹងគណៈបកប្រជាជននឹងផងរដ្ឋាភិបាលនឹងផងដល់ពេលគាត់អនចិត្តអញ្ចឹងខ្ញុំ
មានអាណាមួយឌឺដងថាស្ដីបិឈើយគាត់រឿងប៉ារឿងអីចឹងមនុស្សរត់តែឈឺចាប់ហ្មងហើយអាមនុស្សរត់តែឈឺចាប់មិនមែនរត់តែភ្ញាក់ឯងខ្ញុំមនុស្សមានពីរអាមួយឈឺចាប់ឲ្យភ្ញាក់អាពួកឈឺចាប់ឲ្យភ្ញាក់មានន័យថាវាមានបាតគ្រឹះរបស់វាល្អក្របពួយរបស់វាល្អពេលដែលគេជន់វាចឹងទៅវាទៅជាឈឺចាប់ឲ្យភ្ញាក់ញ៉េះប៉ុន្តែអ្នកដែលអត់មានក្របពួយអាការឈឺចាប់ហ្នឹងរត់តែជន់ឲ្យលិចហ្មងយ៉ាងពេលដែលយើងនិយាយស្ដីទៅរកគាត់ជេរបចោជេរមរាយគាត់រត់តែជន់គាត់ណាអូរត់តែបែកគ្នាហ្មងឆ្ងាយអើឆ្ងាយដូចជើងមេឃហើយចរិតរបស់ខ្មែរតែឆេះឈួលហើយខ្ញុំអាចស៊ីសាច់គ្នាបានយ៉ាងម៉េចក៏បានដែរអញ្ចឹងយ៉ាងម៉េចក៏បានដែរឲ្យតែសមចិត្តខ្លួនខ្មែរអញ្ចឹងខ្ញុំខ្មែរសាហាវណាស់ថាយ៉ាងម៉េចក៏បានដែរបើប្រទេសដទៃណាដូចវៀតណាមដូចចិនអញ្ចឹងវាអាចថាវាឆ្លោះគ្នាប៉ុន្តែពេលមានរឿងរ៉ាវណាមួយដែលតាក់ទងប្រទេសវាអញ្ចឹងវាព្រួតនេះសិនវាຕົករឿងវាម្ដុំដូចវៀតណាមទៅបូវៀតណាមជើងអញ្ចឹងយាកកងយាកមិញណាដល់ពេលមានរឿងមានរ៉ាវវាចាប់ដៃគ្នាព្រួតមកខ្មែរវាអាចធ្វើទៅរួចចិនក៏អញ្ចឹងដែរនៅក្នុងប្រវត្តិខ្លះថាមើលបើមើលប្រវត្តិចិននគរច្បាំងគ្នាច្បាំងគ្នាអូទៅមកទៅដើមគ្នានគរស្អីនគរស្អីហ្នឹងដល់ពេលមានរឿងមានរ៉ាវជាមួយម៉ង់ហ្គូលីប្រទេសម៉ង់ហ្គូលីម៉ង់ហ្គោលសម័យដើមចិនវាយតែជាមួយម៉ង់ហ្គោលវារួមគ្នាផ្លែតមកគ្រាសិនវាយជាមួយម៉ង់ហ្គោលសិនហើយក្រោយឆ្លោះគ្នាទៀតតែខ្មែរអត់ទេណាគាត់មិនបានធ្វើទុកនឹងចិត្តថាអារឿងអញនឹងអញវាធ្លាប់ប្រេះស្រាមនឹងគ្នាណាហើយចុះអញពិនិត្យមើលប្រទេសរបស់អញកំពុងតែយ៉ាប់ហើយយ៉ាប់ហើយក្នុងពេលនេះអ្នកណាដែលមានសមត្ថភាពបំផុតអាត្មាអញគួរតែម្ដាយមួយជើងចូលជាកម្លាំងក្នុងអ្នកនឹងសិនទោះជាសត្រូវក៏ដោយមិត្តក៏ដោយរឿងរបស់អាត្មាអញទុកម្ដុំសិនចាំពេលក្រោយចាំកាប់ចាក់គ្នាទៀតចូលរួមគ្នាធ្វើម៉េចឲ្យតែបានផ្ទះមកសិនណាឲ្យផុតអំពីការអោការតបាអោបការក្របពីប្រទេសដទៃហើយចាំយើងរកខុសរកត្រូវក៏ដាច់ធ្វើចិត្តយ៉ាងបានខ្ញុំសម្រាប់អាត្មាអញធ្វើចិត្តយ៉ាងមែនអាត្មាស្អប់ណាស់ណាទេអាត្មាមិនស្អប់ឬអន់ចិត្តអីតិចតួចតែមិនស្អប់ទេអាការអន់ចិត្តមិនស្អប់ទេពេលខ្លះទៅអន់ចិត្តដែរអន់ចិត្តនឹងរឿងអ្នកថាឲ្យយើងខុសទៅនងណាដល់តែមែនតែនណាអាត្មាធ្វើទុកក្នុងចិត្តខ្លួនឯងថាសំបីថាអ្នកនឹងជាសត្រូវអញក៏ដោយទោះជាគេជាសត្រូវអញក៏ដោយក្នុងចិត្តវិញថាសត្រូវយ៉ាងម៉េចស្លាប់រស់ប៉ុន្តែបើដឹងថាមានតែម្នាក់ឬមួយពួកមួយក្រុមនឹងទេដែលអាចនាំមុខគេហ្នឹងជ្រងប្រទេសដែលទាំងដែលអាត្មាអញសោតក៏នៅលើនេះនឹងដែរឲ្យដល់ត្រើយបាននៅក្នុងពេលនេះអាត្មាអញមានអ្វីត្រូវចូលរួមអាត្មាអញមានអីត្រូវចូលរួមត្រូវចូលរួមសិនធ្វើម៉េចឲ្យតែបានផ្ទះមកវិញសិនភ្លើងឆេះផ្ទះគិតរឿងសំផុតគឺលុតផ្ទះលុតភ្លើងមិនលុតផ្ទះឯងឯរឿងជាប់យើងនៅផ្ទះមិនត្រូវគ្នាដើរជន់ជើងគ្នាពីគ្នាដួលអីហ្នឹងអន់ចិត្តនឹងគ្នាហ្នឹងຕົកម្ដុំសិនសម្លឹងរកមើលបាយតើផ្លូវចេញគឺតាមផ្លូវណាត្រូវទទួលស្គាល់ការប៉ិនអញ្ចឹងប្រួតគ្នាមួយសាសិនចាំគិតទៀតរឿងច្បាំងគ្នាណាញោមចង់ច្បាំងមួយអាត្មាទុកសិននៅក្នុងពេលនេះអ្នកបោកប្រាស់ច្រើនណាស់អាត្មាគ្រាន់តែចង់បញ្យល់ញោមខ្លះៗមិនមែនទាំងស្រុងទេអាត្មាមិនទៅចេះដឹងទេឲ្យញោមបានយល់ថាអ្នកបោកយ៉ាងម៉េចតើទៅរឿងអ្នកបោះក្តៅកុហកក្តៅរឿងធွာព្រះយ៉ាងម៉េចប្រទេសយើងកំពុងកើតដោយបាត់រឿងហ្នឹងអញ្ចឹងត្រូវចូលរួមគ្នាសហការមួយអាត្មាសិននិយាយអញ្ចឹងណាធ្វើម៉េចទេស្ដាប់យកឲ្យយល់សិនចុះចាំស្អប់លោកចាំរឿងមិនត្រូវជាមួយលោកຕົកម្ដងຕົកពេលក្រោយវាអញ្ចឹងណាខ្ញុំពេលខ្លះត្រូវធ្វើຕົកអញ្ចឹងប៉ុ
ប៉ុន្តែខ្មែរយើងខ្ញុំមិនមែនមែនអញ្ចឹងខ្មែរយើងពូចម្លែកពូហ្នឹងមានសភើមួយដែលគេនិយាយពីពូចង្រិតដៃថ្មនិយាយហើយនិយាយទៀតតែក្បាលរបស់វាវល់ហើយស្អីក៏វាស៊ីដែរចង្រិតដៃចង្រិតវាខំគ្នាតែវាតែវាប្រុងលែងខំគ្នាគេក៏វល់ក្បាលវាទៀតគេកោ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 កវីគេយកសក់ដកមកដាក់តាក់ជើងចង្រិតកវីក្បាលដែរកវីក្បាលវល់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 វាវល់មកវាស៊ីគ្នាម្ដងទៀតខំគ្នាងាប់មកអាថ្មឆ្លប់ឈោមមើលចង្រិតជុលគ្នាជួនកាលគេចោះក្បាលលើដាក់ថ្នាំខ្លាំងឲ្យវាវែងដល់វាវែងងាប់ខំគ្នានេះស្អីចឹងអាតូចអាធំខំគ្នាហ្មងអត់មានខ្លាចខ្លាចអាតូចខំអាធំអាធំខំអាតូចខំឲ្យស៊ីសាច់ទៀតចង្រិតម៉ែយើងគេថាពូចង្រិតដែរចឹងមែនពីសម័យដើមសៀមចាក់បន្តិចទៅតោងយកខាងស្ដាច់ខាងអីណាមកខ្សែទៅខាងគេទៅបច្ចុកនេះបច្ចុកនោះមកឲ្យមកច្បាំងខ្មែរហ្មងយួននោះគេចាក់ទៅមកភាកទៅដាច់អាណាមដាច់អីនោះគេយកស៊ីបច្ចុកទៅមកដាក់ខ្មែរវិញហ្មងពួកនេះច្បាំងគ្នាខ្លាំងណាស់ពួកខ្សែស្ដាច់ពីមុនពូចង្រិតដែរមកតរឥឡូវនៅតែអញ្ចឹងខ្ញុំសាច់ឈាមយើងអញ្ចឹងតាមធម៌ព្រះគេថាមិនសັດទាំងឡាយមានធាតត្រូវគ្នាមកពីដូនតាយើងចរិតអញ្ចឹងបានជាយើងមកកើតចរិតអញ្ចឹងយើងនឹងចរិតដូចគ្នានោះស្តៀងស្តៀងគាត់បានមកកើតប្រទេសរួមគ្នានោះទីណាចង្រៃពួកឧបទ្រពទាំងឡាយទៅនៅក្នុងទីនោះកំសត់ណាខ្ញុំប្រទេសកំពុងតែយ៉ាប់ហើយតាមច្បាប់កម្មគឺវាស្រូបយកណាយ៉ាប់យ៉ាប់មកទៀតបដិសន្ធិវាត្រូវទាញមកអញ្ចឹងទីណាដែលងប់ងល់ដោយជំនឿសាសនាដោយស្អីដោយស្អីមច្ឆាតិដោយអីហ្នឹងចង្រៃឧបទ្រពទាំងប្រមាណហ្នឹងអាពួករោគគេឧបទ្រពចង្រៃពួកមនុស្សដែលចង្រៃចង្រៃហ្នឹងគឺមកកើតក្នុងទីហ្នឹងតែម្ដងកម្មវិចាក់ចាយហ្នឹងអាប្រទេសនេះគឺប្រទេសចង្រៃអ្នកឯងត្រូវទៅកើតក្នុងទីហ្នឹងតាមច្បាប់កម្មដល់ពេលយើងប្រទេសយើងរត់ទៅដោះទៅដោះទៅវាតោះយើងនៅក្នុងហ្នឹងប្រាំងជំនះណាជំនះជំនះប្រទេសយើងហ្នឹងលៀងហ្នឹងតោះតាពួកល្អវាច្រើនណាពួកល្អចេះរត់ចូលវិញវាស្រូបវិញស្រូបយកពួកល្អមកវិញឈ្នះម្ដងដាច់ប្រត់បណ្ដោយប៉ុន្តែពេលយើងប្រាំងតិចពេកយើងប្រាំងតិចពេកដល់ឈ្នះអត់ឈ្នះតែអក្រក់វារត់តែច្រើនទុបអត់តាន់ទុបអត់តាន់គេថាវាធ្លេយទំនប់ទឹកទាំងលោកទាំងខ្វល់ហើយវិញសុងអស់ហើយបើលោកសម័យដាច់ជួនណាតជាតិនិយមអីយ៉ាងជាដើមហ្មងអូគិតគូររឿងសង្គមហ៎បងសេះខៀវជុំជួនណាតប៉ាងខាត់ល្វីអែមអ៊ុំសុំកំតោស្អីស្អីណាសេកនាងដល់ពេលមកឥឡូវអញឡានលុយគ្មានបានកាអីក្បាលពោះកពេញនេះថាវាឆ្លងធាតពីណាជួនណាដូចវាដាច់ពូចហ្មងពូចសម័យនោះវាស្លាប់ចោលចំនួនពលពោតអស់ទៅដល់ពេលពួកអាក្រោយវារកពូចអត់ឃើញរកពូចចាស់អត់ឃើញវាចូលអាពូចអន់អន់ចូលអ្នកស្រុកកូនអ្នកស្រែឃ្លានលះហាមរកអីស៊ីម៉ានអញ្ចឹងដល់ពេលប៉ះទៅអ្នកបួសគេបច្ចុកច្រើនទៅវិញអស់ទៅយ៉ាប់មែនទេខ្ញុំលោកដែលជា idol របស់អាត្មាចំនួនអាត្មាកើតតន់គឺសំមិនធឿនតែមួយក្នុងគាត់ដែលថាគោរពដោយចិត្តខ្ញុំក្រៅពីនោះគោរពព្រោះគ្រូឯងលោកដែលអាត្មាធ្លាប់ទៅស្រ័យជាគ្រូអញ្ចឹងលោកមានគុណក៏គោរពប៉ុន្តែលោកដែលដកក្នុងចិត្តរបស់អាត្មាធ្លាប់គោរពក្លប់គោរពលោកដែលអាត្មាកើតតន់ណាមានជីវិតតន់គឺមានតែសំមិនធឿនមួយតែមួយគាត់តែគួរឲ្យគោរពបានក្រៅពីហ្នឹងដឹងស្អីស្អីបើលោកសម័យសម្ដេចជួនណាតថ្មជ្រះថ្លាជាងគេសម្រាប់ថ្មនេះខ្ញុំហែមជាវហើយនឹងខៀវជុំ
ហែមជៀវខាវជុំសេកនាងជួនណាតម៉ងសេះផងនេះទៅច្រើនដែរម៉ងសេះពេញចូលចិត្តលោកម៉ងសេះអ៊ុំស៊ុំប៉ាងខាត់វិរិយៈប៉ុន្តែតោប៉ាងខាត់សម្ដេចប៉ាងខាត់ប៉ុន្តែអាត្មារៀងចាប់អារម្មណ៍ជាងគេតែប្រសងហែមជៀវហើយនឹងខាវជុំទៅប៉ុណ្ណឹងគេទៅធំមួសំធឿននឹងសម័យដែលកើតតន់មកស្លាប់ទៅនៅពុនដុនសំធឿននោះបួហើយភ្លាមនោះប្រឹងទៅនៅរៀនខាងក្រៅទៅពេលលោកនាំទៅរៀនពុនដុនសំធឿនបានមកភាសាដែរទៅសមាធិគេនោះព្រឹកចេញងាកព្រឹកចេញចូលចេញចូលចេញចូលមួយឆ្នាំពេញឡើងទៅអង្គុយអង្គុយរហូត2ម៉ោង3ម៉ោងតាមគេកំណត់នៅនោះបានមកភាសាជាងប៉ុន្តែទៅនឹងទៅទាន់សាក់សពលោកបាត់ទៅហើយទៅអង្គុយយាមសាក់សពលោកលោកស្លាប់បាត់ហើយលោកស្លាប់ប្រហែលជា5-6 ឆ្នាំហើយបានអាត្មាទៅទៅនងហើយដែលផ្ចាញ់ព្រះស្អាតមិត្រីអ្នកប្រឡំទៅព្រះស្អាតមិត្រីជួបគ្នាពុនដុលហើយអ្នកបោកគេក្នុងគ្រួសារមួយពិបាកមួយចង់ញ៉ាំសាច់ចង់ញ៉ាំត្រីមួយបន្លែបាយពិបាកយោបល់សម្រួលគ្នាអីទៀតហើយឡាតេកុហកស្អីគេអើយនឹងស្អីចូលមកនឹងស្អីលេងសើចច្រើនកុហកស្អីមកនិយាយមែននិយាយពីរឿងអ្នកដែលពេញចិត្តក្នុងចិត្តនិយាយពីរឿងលោកសងចម្រើនពរខ្ញុំដូចមិនមានអីទៀតទេមកនិយាយគេតែកំដរខ្ញុំគេខ្ញុំសាក់សុខអីទៀនក្នុងអភិធម៌មួយមួយតើរបៀបឲ្យជាវត្ថុដើម្បីសម្គាល់ថាជាទៀនជាអភិធម្មទៀនអាជាដើម្បីសម្គាល់ថាជាទៀនអភិធម្មទៀនស្អីដែលបញ្យលកណាអត់យល់កណាថ្វាយបង្គំសូមឲ្យលោកម្ចាស់បញ្យលទៀនក្នុងព្រះអភិធម្មមួយមួយតើអទៀននៅក្នុងអភិធម្មគេនិយាយរឿងការឲ្យរូបការឲ្យរូបគឺជាឈ្មោះថាឲ្យទៀនដែរបង្ហាញរូបហ្នឹងបង្ហាញឲ្យឃើញវិខុសងបង្ហាញឲ្យឃើញពុទ្ធបង្ហាញឲ្យឃើញពុទ្ធឃើញវិខុសងទៅញាំងចិត្តបុគ្គលដែលបានឃើញនឹងញាំងចិត្តឲ្យចេះថ្លាឡើងឈ្មោះថាជាការឲ្យទៀនមួយខ្ញុំឲ្យរូបឲ្យរូបជាទៀនពួកការឃើញព្រះគេថានុត្តរយៈជាការឃើញដល់ប្រសើរការឃើញនឹងជាហេតុនាំឲ្យចូលទៅរកការចូលទៅរកនឹងជាហេតុនាំឲ្យស្ដាប់ធម៌ការស្ដាប់ធម៌ជាហេតុនាំឲ្យយល់យល់ឯងនាំបដិបត្តិបដិបត្តិនាំនៅពៀនវាតាមលំដាប់យ៉ាងការចេញពីការឃើញដែរជាហេតុយ៉ាងគេឲ្យនៅធម្មទានគេឲ្យនៅរូបជាទានហ្នឹងគឺបង្ហាញឲ្យឃើញវិខុសសំបង្ហាញឲ្យឃើញព្រះហ្នឹងឲ្យសំឡេងជាទានឲ្យធម្មទេសនាឲ្យស្ដាប់សំឡេងគេហៅថាឲ្យទានដែរការស្ដាប់នាំមកការយល់ការយល់នាំមកប្រតិបត្តិប្រតិបត្តិនាំមកនៅការពាល់ត្រូវការពាល់ត្រូវរួចចាក់ទុកឲ្យសំឡេងជាទានឲ្យក្លិនឲ្យក្លិនក៏ជាឲ្យជាទានដែរហ្នឹងការហិតក្លិនខ្លះខ្ញុំជាហេតុនាំឲ្យរលឹកឃើញរឿងដល់ប្រសើរធំក្លិនបែបហ្នឹងនៅឃើញបែបហ្នឹងធំក្លិនបែបហ្នឹងនៅឃើញរឿងដល់ត្រឹមត្រូវធំក្លិនផ្កានៅឃើញថ្ងៃមួយអញទៅបូជាផ្កានៅព្រះអញទៅអញចូលវត្តទៅដាប់ធွာផ្កាហ្នឹងដាក់អញយកទៅបូជាលោកអញយកទៅដាក់នៅកន្លែងលោកសំដែងធម៌ទេសនាគឺផ្កាហ្នឹងដល់ពេលបានហាត់ផ្កានេះនៅឃើញដល់ផ្កាហ្នឹងសុបាយចិត្តចំពោះការដាប់ធွာរបស់ខ្លួនឲ្យផ្កាជីឲ្យក្លិនជីទៀនការបរិភពរសជាតិណាហើយវារលឹកដល់រឿងដល់ត្រឹមត្រូវណា
កៅរសជាតិហ្នឹងជាហេតុនាំឲ្យលឹកឃើញរឿងមួយទៀតកៅរសជាតិជាទៀនវាអញ្ចឹងទៀននៅក្នុងអភិធម្មវានិយាយអញ្ចឹងការឲ្យរូបសំឡេងក្លិនរសឲ្យផោតតាពៈឲ្យធម្មារម្មណ៍ការបញ្យលពីរឿងល្អល្អទៅឲ្យមនុស្សហ្នឹងសុបាយចិត្តកើតកុសលចិត្តនៅខាងទៀនអភិធម្មទៀនអញ្ចឹងណាហេតុអីមនុស្សភាគច្រើនមិនស្គាល់អ្នកណាបោកអ្នកណាជួយអញ្ចឹងលោកបងក្នុងរឿងជោគបាយនិងរឿងវធដោយសារគាត់មានអកតេជាខាងដើមខ្ញុំអ្នកមានអកតេមាន2ប្រភេទអកតេវាមាន4ប៉ុន្តែអាត្មាចង់និយាយ2ប្រភេទអា1ដឹងហើយអកតេដឹងដឹងដែរថានេះល្អនេះមិនមែនល្អទេធ្វើអញ្ចឹងចម្រើនប៉ុន្តែវាប្រឆាំងមួយវាយោចផ្ទាល់ខ្លួនអីចឹងទៅដឹងហើយអកតេអាពួកដឹងហើយអកតេនេះអត់មានអីជួយបានទេខ្ញុំអ្នកមិនដឹងហើយអកតេអាចជួយបានតែអ្នកដឹងហើយអកតេជួយបានទេថាជួយបានគឺបាក់ជួយដូចឆ្ងាយហ្មងអ្នកមិនដឹងហើយអកតេយ៉ាងម៉េចវិញខ្ញុំគាត់លើតាមគេអាបោកអាចងអាអីយ៉ាងអាលោកនេះអាចគួតអាលោកអីទៅអាអត់សាសនាអីយ៉ាងហ្មងគាត់វាមិនទាន់ដឹងរឿងប៉ិតឯណាលើតគេមិនដែលបានឃើញមិនដែលបានលើមិនដែលបានស្ដាប់មិនដែលបានពាល់ត្រូវម្ដងហើយក៏លំអៀងទៅមនុស្សខូចមនុស្សអក្រក់មនុស្សអាយ៉ងមិនអីទៅក៏លែងស្ដាប់ណានាបញ្យលពីសង្គមណានាបញ្យលពីធម៌អស់ទៅអ្នកអកតេព្រោះមិនដឹងនេះខ្ញុំអាចជួយបានអាចមានសង្ឃឹមសង្ឃឹមជួយបានពួកនឹងពេលណាដែលបានជួបគ្នាស្ដាប់គ្នាដែលចៃដនម្ដងអាចយល់ស្ដាប់ដែលចៃដនថ្ងៃណាទៅគេគៀងទៅមកស្ដាប់ចំដាប់ចំទៅចៃដនបានយល់ទៅថាគេនិយាយរឿងអីបំណងល្អឬបំណងអក្រក់ប៉ាអ្នកអកតេព្រោះដឹងរួចហើយខ្ញុំពិបាកជួយអានឹងមកពីអកតេនោះខ្ញុំបងប្អូនបួសបានមានភាសាអាត្មា10ហើយខ្ញុំបួស2007ឥឡូវ2018ប៉ុន្តែ2007មិនមែនចំដើមខែទេសរុបទាំងសរុបជាខែសរុបអីមកហើយ10ភាសាអាត្មា10ហ្នឹងសាមណេរ6ភាសាវិខុ4មកអាយុ27បួស2007អាយុ27ឥឡូវ27ឆ្នាំ2018ហ្នឹងបងប្អូនជួយបញ្យល់បោះឆ្នោតបន្តិចចាំពេលក្រោយទៀតខ្ញុំឥឡូវនិយាយមកច្រើនហើយចាំមើលពេលក្រោយទៀតក៏និយាយរឿងបោះឆ្នោតឬអីចឹងដែរគេនិយាយរឿងបោះឆ្នោតខ្ញុំនិយាយទៅរឿងអ្នកទៅបោះឆ្នោតទេអ្នកណាមិនបោះឆ្នោតនិយាយមិនបានទេព្រោះគាត់មិនទៅបោះអ្នកទៅបោះឆ្នោតខ្ញុំសញ្ញាដែរគូសហ្នឹងគេនិយាយរឿងសញ្ញាគូសធិចអានឹងវាត្រូវសញ្ញាក្រៅពីហ្នឹងតាមនីតិវិធីរបស់គេគេថាអាចគូសបានដែរគេនិយាយចឹងប៉ុន្តែសញ្ញាបែបហ្នឹងវាអត់ប្រកបវិជាវាធ្វើឲ្យមានភាពមិនប្រក្រតីដល់ពេលចឹងអ្នកគូសមានប្របាក់អីខ្ញុំគ្រាន់តែញេះឡើងលើបាក់អីចោលមករង្វង់4ជ្រុងតូចរបស់គេហ្នឹងទៅប៉ុណ្ណឹងចប់នឹងអ្នកគូសកុំទៅគូសផ្ដេសផ្ដាស់គូសផ្ដេសផ្ដាស់ទៅគេមិនដឹងថាគូសឲ្យគណៈបកណាជួនកាហើយគេមិនដឹងថាអ្នកហ្នឹងសម្រេចចិត្តនឹងបោះឆ្នោតឲ្យឬគូសចោលជួនកាស្អប់ពេកខ្ញុំទៅនឹងបខំអញ្ចឹងបកកែបខំអញតែដល់គូសខ្វែងក្នុងគំនិតថាម៉េចអញមិនបោះឆ្នោតឲ្យទេអញទៅគូសចោលសំឡេងហ្នឹងអាចចូលរាប់លានខ្ញុំអាសំឡេងស្អប់ហើយចេះទៅគូសទៅគេបខំដល់ពេលស្មាគិតខ្លួនឯងទៅហ្នឹងណាមិនចោលទេស្មាននឹកឃើញថាបែបក៏ចបគាត់នឹកឃើញស្ដាយពួកខ្លះបែបវាមកគូសចោលតាមើលហើយទៅពេលគូសចោលឲ្យតែគូសក៏បានរាប់ដែរស្អប់ប៉ះអញហ៎ប
ាក់ឯងបាក់ចង្រៃអញចូលចិត្តទេអញទៅគូសសិនអញគូសចោលហើយគូសឲ្យស្អប់ណាចាំទៅគូសខ្វែងទៅរាប់បានដែរចំណេញខ្ញុំឃើញចំណេញហ្នឹងស្មាច់ចិត្តទៅនឹកឃើញចំណុចហ្នឹងនឹកឃើញថាអសញ្ញាណាក៏យកដែរខ្ញុំសញ្ញាណាក៏យកដែរចុះបើមានអ្នកស្អប់អូធរតាអាត្មាសង្គ្រោះជាតិអូធរខ្ញុំណាអាត្មាសង្គ្រោះជាតិស្មាចូលទៅអាត្មាស្អប់អាត្មាអញគេមិនអោយបោះឆ្នោតអត់មានបាក់អញស្អប់ណាចាំមើលអញចូលទៅតម្រងអាបាក់ដែលអញស្អប់បំផុតដល់លេងគូខ្វែងខ្វាច់បញ្ជាក់ក្នុងចិត្តថាអញមិនយកទេអញមិនគូអញមិនបោះឆ្នោតអោយទេដល់ពេលអញ្ចឹងគេថាម៉េចគូអីក៏បានឲ្យតែចំមកគេចិញ្ចិនហ្នឹងអញ្ចឹងអ្នកដែលស្អប់គណៈបាក់ធំជាងគេដូចថាស្អប់គណៈបាក់នាំមុខជាងគេអញ្ចឹងវាសំលេងច្រើនអ្នកស្អប់អញ្ចឹងដូចថាមិនលៀនអ្នកស្អប់ទាំងអស់ចូលទៅគូសយកគូសយកមិនចិញ្ចិនបានមិនលៀនវិញមើលយ៉ាងដើម្បីត្រឹមត្រូវកុំឲ្យមានភាពមិនប្រកដីគោះអាទេសហ្នឹងទៅបើអ្នកឯងមិនទៅបោះឆ្នោតទេហើយបើចូលទៅតាមមកខំទេខ្ញុំបាច់គោះបដោយអ្នកដែលចូលទៅមិនមកខំណាហើយចូលទៅតាមមកខំចូលទៅដល់អត់គោះអីទាំងអស់អត់គោះយ៉ាងបើមិនយ៉ាងឲ្យគោះក្រៅរង្វង់ហ្មងគោះអាឡៃណាផ្សេងដែលមិនចូលក្នុងរង្វង់គណៈបកណាមួយនឹងរយោលេងបានហើយគោះឲ្យផត់បដោយផត់ដល់អាតូចអារង្វង់តូចអារង្វង់ធំហ្មងអ្នកអាត្មាមិនបង្រៀនណាលោកកោចូលបងកុំចោលអាត្មាណាមកគាត់និយាយថាបើញោមណាដែលគាត់មិនប្រាថ្នាបោះណាបើគាត់គោះអញ្ចឹងអត់អីអាចថាមិនយកជាការបានទេមិនដឹងចូលបាក់មួយណាទេបានឲ្យតែហ៊ានគោះខ្វែងក៏ដោយគោះមានផ្ទុះក៏ដោយចាំគណៈបាក់ដែលខ្លួនស្អប់បំផុតគប់កបិតចាក់ដាវទៅដល់គេរាប់យកបាត់ហើយចាញ់គេចាញ់តែបិចគេបានមកទៅលេងទៀតប្រយ័ត្នណាញោមស្មានចេះអត់ឃើញទេអាឡៃហ្នឹងចេះអង្គុយគិតថាតំណងជាបានចំណេញឡៃហ្នឹងម្យ៉ាងទៅគេសម្គាល់ថាអ្នកគោះអញ្ចឹងជាបាក់របស់ខ្លួនអាចបែងចែកអញ្ចឹងគោះម្យ៉ាងដែរអ្នកនេះគោះអញ្ចឹងគឺគ្នាអញអ្នកនេះគឺនៅក្នុងភូមិនេះសមាជិករបស់អញនិយាយអញចាំមុខទុកសំណុកដាក់សម្ពាធប៉ុន្តែផ្លូវហ្នឹងដូចសម្រាប់អាត្មាអាត្មាគិតថាមិនប្រមាណទេព្រោះធម្មតាមនុស្សដែលគោះអញ្ចឹងវាច្រើនគ្នាមិនដឹងថាណារបស់អញណារបស់គេណាណាគ្នាអញណាគ្នាឯគេទេតែអ្វីដែលសំខាន់ត្រង់ថាអាយើងស្អប់សោះមិនចង់បោះឆ្នោតសោះស្អប់គណៈបកដែលយើងស្អប់បំផុតទៅគោះពីលើហ្នឹងសាក់បានមួយទៀតចំណេញរាប់លានតែលេងនេះឆ្ងាញ់ត្រង់ហ្នឹងនេះនិយាយតែរឿងញោមទៅបោះឆ្នោតទេណាញោមបោះឆ្នោតនឹងធ្វើម៉េចទេញោមហើយនឹងធ្វើម៉េចអូយរឿងសមាធិទុកទៀតអើយវាឆ្ងាញ់ណាតើមានវិធីអ្វីកុំឲ្យកើតរឿងច្រើនញោមដើម្បីឲ្យខួរក្បាលស្រឡះញោមនេះជាបទពិសោធន៍របស់អាត្មាទេកុំឲ្យជីវិតវារសេមរសាមច្រើនពេកខ្ញុំជីវិតវារសេមរសាមច្រើនពេកមនុស្សដែលមានជីវិតរសេមរសាមគិតអីច្រើនណាញ៉ៃញ៉ៃមិនមនុស្សមិនឲ្យគិតច្រើនទេមនុស្សគិតច្រើនមួយយ៉ាងដែររឿងគិតច្រើននេះដើម្បីកុំឲ្យជីវិតរសេមរសាមខ្ញុំតតែមានអធិដ្ឋានចិត្តគូសទិសដៅទុកគូសទិសដៅទុកអូធរអាត្មាអាត្មាគឺដៅទុកថាអាត្មាអាចបួសមិនមានការត្រឡប់ក្រោយទេតាំងពីថ្ងៃបួសឡត់មកតឥឡូវអាត្មាដែរមានចិត្តថាត្រូវត្រឡប់ក្រោយទេចិត្តតែធ្វើទុកចិត្តអញ្ចឹងណាអធិដ្ឋានថាទោះជានិយាយរឿងអីក៏អាត្មាមិនត្រឡប់ទៅក្រោយដែរដល់ពេលអញ្ចឹងដឹងច្បាស់ថាបើកិច្ចរបស់អញជាកិច្ចរបស់សាមណៈអញ្ចឹងបន្ទាប់ពីគូសទិសដៅច្បាស់លាស់រួចហើយត្រូវបែងចែកគូសទិសដៅច្បាស់លាស់រួចហើយអធិដ្ឋានចិត្តឲ្យធំទោះជានិយាយរឿងអីក៏មិនត្រឡប់អធិដ្ឋានចិត្តវាជួយសង្កត់ទោះមានរឿងអីមករំខានក៏រៀនសង្កត់ទៅវិញដែរវាមានកម្លាំងខ្លាំងជាងហើយបែងចែកការងារនោះឲ្យច្បាស់ប្រកបការងារណាដែលមានប្រយោជន៍អាណាមិនមានប្រយោជន៍ចំណាយពេលគិតអាណាមានប្រយោជន៍អាណាមានប្រយោជន៍ហើយអាណាដែលមានប្រយោជន៍ចាំបាច់បំផុតជ្រើសយកហ្នឹង
សម្រុកធ្វើតាហ្នឹងទៅទៅមនុស្សឯមសាមខ្ញុំដូចអាត្មាអញ្ចឹងអាត្មាគូសទុកថាអញកាត់រួចហើយគ្មានប្រយោជន៍អីដែលការត្រឡប់ទៅវិញទេហើយបន្ថែមអធិដ្ឋានចិត្តទៅពីលើទៅបានគូសទុកដៅទុកថាអញរៀនបរិយ័តដើម្បីសម្ដែងធម៌បញ្យលបរិស័ទហើយស្វែងយល់ខ្លួនឯងនិងបដិបត្តិប្រមាណជា10ឆ្នាំជាងទៀតបើមានជីវិតសម្ដែងធម៌បានជា10ទៅ15ឆ្នាំអញ្ចឹងទៅផុតទៅពេលនោះសល់អាយុប្រមាណជា10ឆ្នាំ15ឆ្នាំនោះបើសិនជាមានអាយុនៅអាត្មាចាប់ដល់ពេលអញ្ចឹងការងាររបស់អាត្មាមានតែវាអត់ចម្ពាក់ជីវិតខ្ញុំក្នុងពេលឥឡូវនេះចាប់ពីអាយុ20រហូតដល់អាយុឧទោសអាយុត្រឹម30ជាង40មានតែបរិយបង្រៀនសម្ដែងធម៌បញ្យលធម៌រៀនខ្លួនឯងប៉ណ្ណឹងគត់កិច្ចការដែលត្រូវធ្វើហើយសល់ពេលផុតពីនឹងត្រូវការកម្មដ្ឋានអីយ៉ាងទៅដល់ពេលអញ្ចឹងមិនមែនមិនគិតច្រើនខ្ញុំគិតនេះគិតនោះដែរប៉ុន្តែវាអត់វែងវាអត់វែងទៅដៅខួរក្បាលអត់សែង30ទេមាននឹងអីក៏មករំខានក៏ដឹងថាទៅដៃនៅនេះទេអញ្ចឹងខ្ញុំវាអត់ស្ពាក់ស្ពិនវាមិនមែនបានថាយើងមិនចង់ឲ្យគិតច្រើនគិតទៅរឿងដេកទប់ក្បាលស្ទះក្បាលកុំគិតអីរឿងសង្គមអញ្ចឹងមែនទេរឿងដែលត្រូវគិតឬតែគិតហ្នឹងឯងកុំដូចគូសុភមអញ្ញឹមឲ្យច្រើនរឿងកន្លងទៅហើយកុំគិតទៀតដដែលវាទៅចោះរឿងគេយកទឹកយកដីកុំគិតណាដីគុណបញ្ញត្តិរត់ប៉ោងបងទៅពោកុំក្បាលយើងមិនធំសម្រាមទេរឿងណាដែលវាដាក់ទៅឈឺក្បាលហ្នឹងប្រសាទវាចោលទៅលោកនិយាយអញ្ចឹងបញ្ញត្តិអត់បាយឆានវាមិនមែនមិនឲ្យគិតទេរឿងដែលត្រូវដោះស្រាយទៅទៅគិតហ្នឹងហើយប៉ុន្តែចុះកំណត់វាច្បាស់លាស់តាអាណាចាំបាញ់បំផត់ហើយអាណាត្រូវធ្វើមុនបំផត់សម្រុកតាពីធ្វើរឿងហ្នឹងទៅអវ័យណាមករំខានខាងក្រៅវាជារឿងកប៉ៃកប៉ុកតោះតោះធ្វើយ៉ាងខ្ញុំបានឆ្លាស់សឡំអត់សេម30ទេប៉ុន្តែអ្នកខ្លះមិនដឹងជាស្អីអនាគតមិនប្រកបជាមិនដឹងទៅទិសដៅស្អីដោយលោកដែលចង់សឹកបន្តិចចង់បួសបន្តិចណាកាមទាញមកនឿយណាយបន្តិចអីបន្តិចនឿយណាយចង់បួសបន្តិចឃើញទោសកាមបន្តិចស្រឡាញ់ស្រីបន្តិចអីបន្តិចអញ្ចឹងទៅវាវេទនាដល់ចាប់ធំត្រូវចាប់ផ្លូវលោកត្រូវសង្គមក៏មិនដឹងនៅណាចង់ឈួតជ្រុកប៉ុន្តែពេលយើងបែងច្បាស់លាស់ថាអញតែរកផ្លូវនោះទេរឿងស្អីស្អីហ្នឹងទុកម្ដុំដល់ពេលយើងវាអត់សេម30បើញោមធ្វើយ៉ាងមានអីញោមមិនសូវគិតច្រើនអីទេតិកូនអីអីគេដកដួងចៃអត់ងំស្អីញោមដកដួងចៃអត់ងំសត្វតែប្រះចាក់នៅវិញ្ញាណឯងស្លាប់ហើយញោមមានណាអត់ងំមានដកដួងចៃណាមិនងំដួងចៃដួងចៃញោមអើយខ្មែរខ្មែរទៅចិត្តចិត្តអញ្ចឹងណាដួងចៃដួងចៃនឹងភាសាថៃតាញោមថាមែននឹងដេចគុណញោមមិនសេមសាមដែរតាមើលកុំសេមសាមញោមអត់ថាបងញោមជាកុហកអញ្ចឹងគិតតែប៉ុណ្ណេះអញចំណាស់នឹងឥឡូវប្រាក់ចាយសម្រាប់ប្រពន្ធសម្រាប់កូនអញបានរកដូចហើយប្រាក់ខែប៉ុណ្ណឹងប្រាក់ប៉ុណ្ណេះសម្រាប់ចូលរួមក្នុងសង្គមក្នុងមួយថ្ងៃធ្វើការប៉ុណ្ណេះណាម៉ោងអញធ្វើប៉ុណ្ណេះសល់ពេលប៉ុណ្ណេះសម្រាប់តាមដានសង្គមសល់ពេលប៉ុណ្ណេះសម្រាប់ធ្វើការស្វែងយល់ក្រៅពីនោះគឺផ្ទេរអ្វីដែលសេះសល់ដើម្បីការងារសង្គមហ្នឹងទៅអត់មានអីត្រូវវែងឆ្ងាយជាប់ប៉ុណ្ណឹងអត់សេម30ទៅញោមម៉ោងនេះជាម៉ោងធ្វើការអត់មានបាយចិត្តទៅក្នុងរឿងផ្សេងម៉ោងនេះម៉ោងធ្វើការម៉ោងនេះជាពេលម៉ោងត្រូវមើលការ live វីដេអូការតាមដានព័ត៌មានសង្គមលុយប៉ុណ្ណេះសម្រាប់ប្រពន្ធកូនឲ្យបែងចែកលុយប៉ុណ្ណេះដល់តែសង្គមចឹងទៅសម្រាប់អញស៊ីប៉ុណ្ណេះអីប៉ុណ្ណេះបែងចែកឲ្យស្លាស់ចឹងខ្ញុំបាញ់ទៅរករឿងសង្គមគឺដល់សង្គមចឹងបងតើវាមិនសេមសាមបើយើងរៀងស្ទាក់ស្ទើរបន្តិចដល់ចាញ់ដល់ឈ្នះទេបងតទៅលីអត់តទៅឈ្នះអត់ចាញ់ឈ្នះចាញ់ឈ្នះមិនទេនេះនៅតែយ៉ាងតែអត់រួចទេខ្ញុំ
ដឹងតែពីសំរុកទៅបើហើយក្រោយមិនមិនទៅមិនដឹងទៅមិនសេមសាមខ្ញុំធ្វើយ៉ាងដល់ម៉ោងដេកដល់អាដេកអញ្ចឹងទៅដល់ម៉ោងធ្វើការដល់ធ្វើអញ្ចឹងទៅចម្រើនពរលាខ្ញុំប្រុសស្រីគ្រប់គ្នាប៉ុណ្ណឹងចុះខ្ញុំមិនមានអីសាក់សួរទេអាត្មាឡាយក៏យូរដែរនិយាយរឿងភាសានិយាយរឿងអសរឥឡូវវែងឆ្ងាយបែកហូអូស្ទឹងអញ្ចឹងចាំពេលក្រោយទៀតខ្ញុំផ្ដាំផ្ញើកុំប្រើភាសាឡាតាំងអីប្រើភាសាខ្មែរខ្មែរទៅ